បាទសូមស្វាគមន៍បងប្អូនថ្ងៃនេះខ្ញុំចង់ធ្វើវីដេអូចែករំលែកតិចតួចទាក់ទងជាមួយនឹងការព្យាបាលត្រីហើយក៏បុផាចិត្តដែរព្រោះដោយសារតែត្រីរបស់ខ្ញុំមកជាមួយធំគឺវាបានឈឺទាំងសំបុកមកលើបងប្អូនបានឃើញអញ្ចឹងខ្ញុំមកជាធ្វើវីដេអូដើម្បីចែកជូនទៅដល់បងប្អូនដែលក៏ត្រូវមកដឹងអញ្ចឹងខ្ញុំក៏ឆ្លៀតពេលធ្វើវីដេអូនេះឡើងអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំទៅដល់ step ដែលខ្ញុំព្យាបាលគឺខ្ញុំមានទឹកហើយនឹងវល់អត់គីយត់ហើយយើងកោវាអញ្ចឹងទេកោវាឲ្យអលីមបាល់អស់ចាំយើងថែមថៃឈឺមួយនោះដើម្បីសម្លាប់មេរោគនិងដើម្បីយកថៃនោះដើម្បីទៅដាក់នៅទីតាំងមួយទៀតដែលមានអុកស៊ីហ្សែននិងថ្នាំដែលយើងបានគេយូរទៅបងប្អូនអញ្ចឹងកោវាអញ្ចឹងមកដើម្បីឲ្យវល់ខោនោះគឺរលាយអស់ហើយចាំយើងចាប់ថៃដែលឈឺមួយនោះដាក់ចូលនេះបងប្អូនគឺយើងចាប់ថៃដែលឈឺមួយនោះដាក់ចូលរយៈពេល5វិនាទីដើម្បីឲ្យវាងាប់មេរោគចឹងបងប្អូនដើម្បីយើងដាក់ចឹងហើយយើងយកវាទៅដាក់នៅទីតាំងមួយទៀតដែលយើងបានលាយថ្នាំមួយស្អាតនិងមានអុកស៊ីហ្សែនដើម្បីព្យាបាលវាបងប្អូនអញ្ចឹងនេះគ្រាន់តែជាការចែករំលែកតិចតួចរបស់ខ្ញុំដែលបានដឹងពីមុនមកអញ្ចឹងក៏ឆ្លៀតធ្វើវីដេអូដើម្បី share ទៅដល់បងប្អូនដែលគាត់ប្រមាណដឹងអញ្ចឹងយើងធ្វើបែបហ្នឹងបងប្អូនសម្រាប់បងប្អូនដែលមានតែឈឺអាចធ្វើអញ្ចឹងបានពួកយើងធ្វើជោគជ័យច្រើនអញ្ចឹងពេលដែលយើងត្រាំហើយយើងដាក់នេះគឺទឹកហ្នឹងគឺស្អាតហើយនឹងមានថ្នាំនៅក្នុងហ្នឹងហើយមានអុកស៊ីហ្សែនអញ្ចឹងរយៈពេល24ម៉ោងបងប្អូនមើលដល់ស្អែកទេថាតើមានអាការៈមិនមិនអាប់ដេតជូនអញ្ចឹងនេះជាវីដេអូដែលខ្ញុំចាប់ផ្ដើមជាបានតែអញ្ចឹងសង្ឃឹមថាវីដេអូសម្រាប់បងប្អូនអរគុណច្រើនបងប្អូន